តាមផ្ញើរបស់បងប្អូននៅតំណយទាំងអស់ចង់ទិញឡានណាការ៉ាស់គូអុលមកម៉ាកណាក៏មានដែរនេះ ហ្នឹងហើយជួយទិញម្នាក់មួយគ្រឿងម្នាក់មួយគ្រឿងទៅយើងសម័យនេះហើយគេទិញឡានជិះគ្រប់គ្នាហើយទិញមួយគេទៅ កុំឲ្យចាញ់បោកជីវិតពេកណាអាម៉ា ចា ត់មើល ចាកុំឲ្យចាញ់បោកជីវិតពេកឲ្យមានឡានជិះគេ ហើយអ៊ំស្រុកកំណើតនៅណាដែរ នៅអឺភូមិតំណយសង្កាត់ប្រាសាទអឺក្រុងបាវិតខេត្តស្វាយរៀង អូនៅប្រវត្តិឯណោះហ៎ បាទ ចឹងគឺថាខេត្តស្វាយរៀងហ្នឹងគឺថាមកទិញឡាននៅការ៉ាស់ BSN របស់គ្រូអល់ជារៀងរាល់ថ្ងៃអត់ដែលខានទេថ្ងៃណាក៏ស្វាយរៀងថ្ងៃណាក៏ស្វាយរៀងដែរស្វាយរៀងព្រៃវែងកំពង់ចាមកំពង់ឆ្នាំងមេមុតស្ទឹងត្រែងក្រចេះ បាត់ដបងប៉ោយប៉ែតបន្ទាយមានជ័យសេរីសុភ័ណ្ឌអញ្ចឹងណា បាទបាទ មកទាំងអស់25ខេត្តក្រុង បាទហើយខាងនេះត្រូវជាកូន បាទ បាទអ៊ំប្រុសឈ្មោះអីដែរមកពីស្វាយរៀងហ្នឹង បាទខ្ញុំឈ្មោះសូសែម សូសែមហ៎ បាទនៅ ហើយមានអារម្មណ៍ថាម៉េចដែរមកទិញឡាននៅក្រាស់គ្រូ ម អល់ កថាមានអារម្មណ៍យូរហើយ មានអារម្មណ៍យូរ មើលមើលយូរហើយ អូស្មានតែមានអារម្មណ៍ចង់ចូលការ៉ាអូខេហ្នឹងយូរហើយ មិនទេចង់ចង់បានយូរហើយមិនតែថា ចង់បានអីគេ ចង់បានឡានយូរហើយ អូចង់បានឡានទេ បាទ វាមានអារម្មណ៍យូរហើយ បាទ ដល់ពេលឆ្ងល់យូរហើយណាអារម្មណ៍អីគេ អារម្មណ៍ចង់បានឡាន អារម្មណ៍ចង់បានឡានទេ បាទឥឡូវបានដូចម្ដងហើយ បានដូចម្ដងណា បាទបាទ បាទឡានច្រើនស្រួលរើសហី បាទឡានអឺស្រួលរើសណាស់ឡានច្រើនជួរណាស់ ឡានច្រើនជួរ ម៉ាក់អីក៏មានដែរ ហើយមានប្រហែលឡូមើលទៅ អេច្រើនណាស់មិនមានបានមកឡានរាប់រយឡាន ហើយអាសាមើលគ្រូអនឡាញទេ មើលមើលមើលរាល់ថ្ងៃ មើលរាល់ថ្ងៃហ្មង មើលរាល់ថ្ងៃ ភាគច្រើនមើលស្មានណា មើលតែម៉ោង7ម៉ោង8យប់ពេលយើងដេក អូមើលអាពេលពេលដេកពេលបាយហើយ បាទពេលបាយហើយ ហើយដល់ពេលមើលគ្រូអនឡាញហើយមើលអីធ្វើអីទៀត មានមើល live ហើយ live មើលយូរបន្តិចទៅយើងបិទដេកទៅ បាត់ដេកមកអត់មានធ្វើអីទៀតទេ មានធ្វើអីទៀត អត់មានអីធ្វើទេ បាទហើយចេះផ្ដាំផ្ញើរបស់បងប្អូននៅតំណយទាំងអស់ចង់ទិញឡានណាការ៉ាស់គូអុលមកម៉ាកណាក៏មានដែរនេះ បាទ ហឹមបងប្អូននៅតំណយណា ចុះចេះនិយាយទៀតហើយតម្លៃថ្លៃធ្នូមិនដែរ តម្លៃថៃថ្នូរសមរម្យ បាទឡានអីក៏មានដែរ ឡានអីក៏មានដែរចង់បានអាថ្លៃវាលុយក៏ទៅចង់បានអាអាល្អលុយក៏ថ្លៃដែរ ចង់បានល្អលុយច្រើនទៀតទៅ អរគុណច្រើនបេះដូងណា បាទបាទ អរគុណបាទ អរគុណបាទ បាទហើយចុះបេះដូងឲ្យឈ្មោះអីដែរ ឈ្មោះឡាយសំអាត ឡាយសំអាតទេ បាទបាទ បាទហើយមកទិញឡាននៅក្រាស់គ្រូអល់មានអារម្មណ៍អីដែរ អូតាមយូរហើយ តាមយូរហើយ តាមដានយូរហើយមិន បាទ មកខំមកតាំងពីយ ហើយ ប់ ឥឡូវតាមដានយូរហើយនឹងមកបានដូចបំណងហើយណា បានបានដូច ដល់ពេលឥឡូវបានមានអារម្មណ៍ទៅមិនដែរ សប្បាយចិត្ត បាយប៉ុណ្ណា ហើយកក់ក្ដៅ កក់ក្ដៅហ៎ បាទ មានអីក្ដៅនៅហ្នឹងហ៎ ក្ដៅអ៊ុនអ៊ុនក្ដៅអ៊ុនអ៊ុនបងប្អូនស្រុកខ្មែរមកជួយទិញឡាននៅការ៉ាស់គ្រូអុលឡានល្អល្អតម្លៃថ្លៃថ្នូរសមរម្យឡានស្អាតលុយច្រើនឡានអត់សូវស្អាតលុយតិច គេចាអរគុណច្រើនបេះដូងណា បាទ បាទឥឡូវជួបអ៊ីមួយម៉ាត់ទៀតអ៊ីឈ្មោះអីដែរ ចាឈ្មោះពេជ្រសរមគូ ពេជ្រសរមហ៎ ចាចា បាទហើយមកទិញឡាននៅក្រាស់គ្រូអល់មានអារម្មណ៍អីដែរ មានអារម្មណ៍ថាមកឃើញឡានច្រើនចង់បានហ្មងឡានស្អាតស្អាតច្រើនហ្មងហើយកូនជូនកូនមកទិញ បើស្អាតច្រើនហ្នឹងយក2 3ទៅអត់យកតែមួយ យកតែមួយសិន បាទអញ្ចឹងអំពាវនាវឲ្យបងប្អូនយើងនៅខេត្តស្វាយរៀងមកជួយទិញឡានគ្រូអល់ម្នាក់មួយគ្រឿងផង ចាបងប្អូនយើងនៅខេត្តស្វាយរៀងចង់បានឡានម៉ាក់អីក៏មានដែរនៅហាងលោកគ្រូអុលនេះហើយឡានស្អាតស្អាតដែរខ្ញុំទិញបានមួយហើយមកជួយទិញម្នាក់មួយគ្រឿងមកបងប្អូនយើងនៅស្វាយរៀងណា ខ្ញុំទិញ ឡានគាត់ មុនហើយ ស្អាតស្អាតណាស់ឡានគាត់ច្រើនណាស់ស្រួលរើសចាខ្ញុំទិញមុនមួយហើយហើយជួយទិញម្នាក់មួយគ្រឿងម្នាក់មួយគ្រឿងទៅយើងសម័យនេះហើយគេទិញឡានជិះគ្រប់គ្នាហើយទិញមួយគេទៅ កុំឲ្យចាញ់បោកជីវិតពេកណាអាម៉ា ចា ត់មើល ចាកុំឲ្យចាញ់បោកជីវិតពេកឲ្យមានឡានជិះគេឡានច្រើនណាស់មានឡានយើងមានឡានគេទិញមួយដែរទៅ អញ្ចឹងអរគុណច្រើនបេះដូង និយាយលយសុខសប្បាយទេណាអរគុណបាទអរគុណបាទនេះបងប្រុសមកអាយបងមួយអ៊ីអ៊ីមានរឿងធំទៅយក XL ហ៎ XL ហើយបងបេះដូងមកទូនមួយលក់សាវរីដែរបាទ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  ទៅហើយ Lexus OX 330បាទឆ្នាំ2004ពាក់កណ្ដាលប៉ុងមួយយើងសាក់លេខ AE យើងឥឡូវដល់គួរហើយទៅនៅខាងបាទក្រុងបាវឹកហើយបាទជូនពរអតិជនបាទយកទៅប្រើប្រាស់សុខសប្បាយហេងហេងបាទយកទៅហេងហេងឲ្យមានបានណាបាទហេងហេងយកទៅប្រើសុខសប្បាយទៅហើយពុកម៉ែបងប្អូនណាបាទអរគុណច្រើនមែនទែនហេងហេងអតិជនបាទប្រុយបឿហេងហេង។